បាទសួស្តីបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនថ្នាក់ទី6នៅក្នុងវីដេអូនេះលោកគ្រូនឹងលើកយកអំណានមួយត្រង់តំព័រទី5ដែលមានចំណងជើងកតញ្ញូ5ប្រការបាទអំណានកតញ្ញូ5ប្រការគឺជាអំណានបែបកំណាបដែលជាបទឦ7ណាតើបងប្អូនទាំងអស់គ្នាចេះសូត្រហើយឬនៅបាទបើមិនចេះប្អូនមិនតាន់ចេះសូត្រឬក៏ចេះហើយប៉ុន្តែចេះមិនតាន់ច្បាស់តែបងប្អូនអាចរៀនសូត្រជាមួយលោកគ្រូទាំងអស់គ្នា តោះដើម្បីកុំឲ្យខាតពេលតោះយើងរៀនសូត្រជាមួយលោកគ្រូដេកតោះតើកូនត្រូវតបគុណមដាយឪពុកគុណកងហបចុកគ្រឿងធានីសំលៀកបំពាក់ឋានៈកាភិយា ជាខ្លួនរងាញយញាក់កដោត្រូវជួយធុរអ្នកមានគុណកំក់រែកពុនកំมองសៅទ ung បីเหนื่อยហត់ត្រចាំងកដោ មើលថែម៉ែឪឲ្យលោកស្រានត្រូវចេះរក្សាពុទ្ធពងទៀតមិនភ័កផងទៀតផៅសន្តានគេឈ្មោះត្រកូលឲ្យទីកាន់កាន់ ជីវៀងអោយបានគុំតង់គ្នាទុនត្រូវបំរើអ្នកមានគុណពិចារតុនพลត់គ្រប់វេលាប្រុងជាព្រះរស់ន័យបុត្រភ្ងេ គូនត្រូវវន្ទាដោយភ័ង្កដីនៅពេលមាតាឬបីដារលត់សង្ខារលីអលោក័យគូនធ្វើបន្តតាមប្របិណី បុត្រតាមົນត្រីឥត្រូវចងចាំបាទអញ្ចឹងកម្មណាបយើងត្រូវបានបិទចាប់តែប៉ុណ្ណឹងលោកគ្រូសង្ឃឹមថាក្រោយពីស្ដាប់ចប់បងប្អូនចេះសូត្រទាំងអស់គ្នាណាអូខេអញ្ចឹងនៅក្នុងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការរៀនជាមួយលោកគ្រូហើយយើងនឹងជួបគ្នានៅវីដេអូ meme រៀនបន្តបន្តទៀត